ដែលជួយចិត្តតាមដានព័ត៌មានអន្តរជាតិជាភាសាខ្មែររបស់ website evisy.com ឥឡូវនេះយើងបន្ថែមមុខងារថ្មីមួយសម្រាប់ website របស់យើងដើម្បីសម្រួលដល់ការអានរបស់ ពុកម៉ែបងប្អូនដែលចូលទៅកាន់ website យើងហ្នឹងណាដើម្បីកុំឲ្យឈឺភ្នែកហើយក៏ថែទាំសុខភាពភ្នែកក៏ដូចជាកាត់បន្ថយ ការប្រើប្រាស់ភ្នែកការខូចភ្នែកដែលយើងអាចស៊ីភ្នែកហ្នឹងបាទ chứng vì để lúc này chưa được cầm được sai lúc này nó khơi như rút và lúc khai rồi lúc bạch chặt mà đặt ra bạch chặt hay chúng ta lúc khai đó là xua hai vì chẳng hạn nó khẳng xuyên đáy cầu kê nó cũng mà lòng còn chết tới bạn vì nó có đồ bò bì bò so từ chìa bập hình đạt một nằm bây dùm rùa là các bạp lạc này mà nó dùng nó sẽ chụp này thay thay thế nó thì dường được là dạng đích nó trong mông này chẳng tới và nó bục nó phôi với dạng người tới việc xuống ọt cả hai cái này bà chẳng sầm nhập qua đường miên này khi nông sập đàn đi cứ khi nhôm lơ cho qua đường miên mũi nên giờ bị lốp đô na trạm hạt đất protein tập đầy sao rồi thầm rồi đã từ tại nên từ tu là tập hoal từ tu scon là tập hoal bao nhiêu năm tiếp lời cả ประมาณสัปดาห์ครับหมดนั้นบ่าให้ลูกบ้านเรียนเจนปีทำนายให้เลยนั้นให้ลูกบ้านจะเจนปีเซตตะวิมินะហើយក៏បានប្រកាសកាលយ៉ាងឡើងផ្ទាល់ខ្លួនមួយដែលមានមូលដ្ឋាននៅសហរដ្ឋអាមេរិកបាទជាព័ត៌មានគឺបន្ទាប់ពីលោកដូណាល់ត្រាំបាទបានចាក់ចេញពីតំណែងប្រធានាធិបតីលោកក៏បានខ្លាយទៅជាបុគ្គលម្នាក់ដែលមានឥទ្ធិពលនៅសហរដ្ឋអាមេរិកបាទមានឥទ្ធិពលខ្លាំងជាងប្រធានាធិបតីកាលពីមុនទៀតដោយសារនៅពេលដែលលោកបានចេញហ្នឹងយើងបានសង្កេតឃើញហើយក្នុងសារព័ត៌មានពិភពផ្សេងៗហ្នឹងបាទ គឺមានតាំងពីការគ្រប់គ្រងផ្នែកខាងមិនគ្រប់គ្រងទៅលើផលិតផលឆ្នោតក៏ដូចជាការបាទតាមសមមានការរាប់ស្នោតវិញដូចជាការស្នើសុំឲ្យសាររើសម្រាប់ឆ្នោតដែលមិនប្រកបដីហើយជាពិសេសទៅនេះគឺបាទក៏ចូលទៅអល់សេតវិមានបាទមានការប្រើប្រាស់ភាសាអីណាផងដែរអញ្ចឹងណាអញ្ចឹងវាបង្ហាញពីឥទ្ធិពលខ្លាំងសម្រាប់ដំណើរការ ហើយនៅមានព័ត៌មានមួយទៀតគឺប្រជាជនបាទប្រជាជនអត់ចង់ដឹងអត់ចង់ឮអ្វីដែលនិយាយមិនល្អពីលោកដូណាល់ត្រាំក៏ដូចជាព័ត៌មានដែលប្រឆាំងលោកដូណាល់ត្រាំទេបាទអញ្ចឹងហើយបានជាសារព័ត៌មានក៏ដូចជាប្រភពអ្នកស្និទ្ធនឹងលោកដូណាល់ត្រាំបាទបានរាយការណ៍មកថាលោកដូណាល់ត្រាំហ្នឹងកំពុងតែខ្លាចជាមនុស្សមានឥទ្ធិពលនៅសហរដ្ឋអាមេរិកបន្ទាប់ពី ខ្លាំងជាងមុនទៀតបន្ទាប់ពីធ្វើពិធីនេះទៅប្តីមកហ្នឹងបាទហើយសម្រាប់ព័ត៌មានអត់បាទសូមលោកអ្នកចុចទៅលីងណាខ្ញុំយូធូបខាងក្រោមហ្នឹងហើយឬក៏ចូលទៅកាន់វេបសាយរបស់យើងខ្ញុំទៅបាទ evisy.com ហ្នឹងភាសាខ្មែរក៏បានភាសាអង់គ្លេសក៏បានដាក់មូលក៏បានមិនដាក់មូលក៏បានហើយចំពោះព័ត៌មានខាងនេះសូមបញ្ចប់ទៅប៉ុនេះសូមអរគុណបាទសូមជម្រាបលា